តិជនយើងក៏បានធ្វើការកម្មង់ជាមួយនឹងកញ្ចក់ពហុចម្ងាយដល់ទៅ2គូសម្រាប់មួយគូជាប្រភេទកញ្ចក់ប្រេពណ៌ហើយមួយគូទៀតជាប្រភេទកញ្ចក់ Sunland។ សម្រាប់កញ្ចក់ប្រេពណ៌នេះគឺគាត់កម្មង់ដើម្បីប្រើប្រាស់ជាប្រចាំថ្ងៃដោយសារកញ្ចក់នេះនៅក្នុងម្លប់គឺវាសថ្លាធម្មតាហើយចេញទៅក្រោមពន្លឺថ្ងៃគឺវាប្រែទៅជាពណ៌ខ្មៅសម្រាប់កញ្ចក់ Sunland នេះគឺគាត់កាត់ជាមួយនឹងដង Ray-Ban និយាយទៅគឺកាត់ចេញមកស្អាតហ្មងហើយជាមួយនឹងកញ្ចក់ Sunland នេះគឺគាត់ទុកសម្រាប់ពេលដែលគាត់បើកបរក្រោមពន្លឺថ្ងៃក្តៅខ្លាំងជាមួយនឹងកញ្ចក់ Sunland របស់ក្រុមហ៊ុន Essilor នេះអតិថិជនអាចធ្វើការកម្មង់បានរហូតដល់3ពណ៌ដោយក្នុងនោះមានពណ៌ខ្មៅពណ៌ត្នោតហើយនិងពណ៌បៃតងជាពិសេសហ្នឹងគឺជាមួយនឹងកញ្ចក់របស់ក្រុមហ៊ុនបារាំង Essilor គឺមានលក្ខណៈពិសេសមួយដោយនៅលើសាច់កញ្ចក់គឺបន្ថែមនៅ SPF 50ដើម្បីការពារភ្នែកពីពន្លឺផលប៉ះពាល់នៃ UVA និង UVB។ អ្នកកញ្ចក់ពហុចម្ងាយ Sunland មួយនេះគឺវាផ្ដល់ភាពងាយស្រួលសម្រាប់អ្នកដែលមានវ័យចាប់ពី40ឆ្នាំឡើងទៅដោយសារពេលដែលគាត់បើកបរគាត់មើលឆ្ងាយគឺនៅក្នុងវ៉ែនតាតែមួយហ្មងគាត់មើលឆ្ងាយក៏ស្រួលហើយពេលដែលគាត់ត្រឡប់មើលការមើលចិត្តមើលតាប់ឡូឡានអីផ្សេងផ្សេងហ្នឹងក៏គាត់នៅមើលច្បាស់នៅកំហើយធម្មតាដែរអញ្ចឹងបើសិនជាលោកពូអ្នកមីងត្រូវការកញ្ចក់ពហុចម្ងាយប្រភេទ Sunland នេះអាចអញ្ជើញមក VC Optic ទាំងពីរសាខាបាន។